ជាតិមិនតន់ជជែកពីបែកភិប្រធានថ្មីទេខណៈមានច្បាប់ថ្មីហាមប្រាំប្រធានបច្ចុប្បន្នដឹកខនត្រលរកឃើញភិបអវិជ្ជមានមួយចំនួនរបស់រដ្ឋសភាកម្ពុជាឆ្នាំទី3នេះតកាលទី5លោកហុងក៏ធៀបប្រាប់គណៈបញ្ញយោបាយត្រៀមឯកសារឲ្យបានគ្រប់សម្រាប់ចុះឈ្មោះលោកដូណាល់ត្រាំតែងតាំងមេបញ្ជាការទ័ពម្នាក់ទៀតជានាយកក្រុមប្រឹក្សាសន្តិសុខជាតិកំឡុងប្រដាប់អាវុធម៉ាឡេស៊ីការពារទីកន្លែងតម្កល់សពលោកគឹមចុងណាមនិ
ដោយអះអាងថារកឃើញភាពអវិជ្ជមានមួយចំនួនរបស់រដ្ឋសភាកម្ពុជានៅឆ្នាំទី3នៃរដ្ឋសភានីតិកាលទី5កន្លងទៅភាពអវិជ្ជមានទាំងនោះរួមមានការអនុម័តវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបញ្ញោបាយដែលធ្វើឡើងដោយបកកាន់អំណាចការបើកផ្លូវរបស់តំណាងរាស្ត្របកកាន់អំណាចឲ្យអញ្ញាធិការចាប់ប្រកាន់ចាប់ខ្លួនឃាត់ខ្លួននិងឃុំខ្លួនតំណាងរាស្ត្រគណៈបកប្រឆាំងរួមទាំងការថយចុះចំនួនតំណាងរាស្ត្រឡើងបញ្ចេញមតិនៅក
ในนิติการที่ 5របស់คอนเฟรลบัญชีแท้ប្រសិទ្ធភាពរបស់រដ្ឋសភាត្រូវបានទម្លាក់ពិសេសក្រុមមតិភាគច្រើនដែលកាន់អំណាចបានបំពេញដល់អភ័យឯកសិទ្ធិរបស់តំណាងរាស្ត្របពប្រឆាំងនិងបន្ថយទូនាទីរបស់តំណាងរាស្ត្រក្នុងអបប្រឆាំងព្រមទាំងការលុបចោលថ្នាក់ដឹកនាំតំណាងរាស្ត្រនិងប្រធានក្រុមមតិភាគតិច ស្របពេលជាមួយគ្នានេះកុំហ្វ្រែលតាមរយៈសេចក្តីប្រកាសព័ត៌មានរដូវរកឃើញទីថាបន្ទាប់ពីបេះហិកាមិនចូលរួមកិច្ចប្រជុំនៅក្នុងរដ្ឋសភាពីតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនៅពាក់កណ្ដាលឆ្នាំ2016គឺក្រោយការវាយដំអ្នកតំណាងរាស្ត្រខ្លួនពីរូបនៅមុខរដ្ឋសភាការអនុម័តសេចក្តីពេញច្បាប់នានាគឺមិនមានការពិភាក្សាសួរដេញដោលផលផលដោយពេលមានការចូលរួមប្រជុំពីតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនោះទេយ៉ាងណាក៏ដោយ
ដែលបានបញ្ជាផ្ទៃក្នុងរដ្ឋសភានិងក្នុងឆ្នាំទី3នេះមានការថយចុះបបព្រៀបធៀបនឹងឆ្នាំ2015ការពីឆ្នាំ2015គណៈកម្មការជំនាញរដ្ឋសភាបានធ្វើសកម្មភាពសរុបចំនួន100 លើកក៏ប៉ុន្តែនៅក្នុងឆ្នាំ2016មានតែ100លើកតែប៉ុណ្ណោះព្រមជាមួយគ្នានេះចំនួនសន្ទនារបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក៏ត្រូវបានអង្គការកុងហ្វ្រែរកឃើញទីថាមានការថយចុះខណៈដែលការសន្ទនារវាងគណៈបកទាំងពីរនៅក្នុងរដ្ឋសភាក
ថ្ងៃច័ន្ទនឹងបង្កឲ្យមានការបែកបាក់ឯកភាពជាតិយ៉ាងធ្ងន់ធ្ងរនេះជាប្រតិកម្មរបស់លោកស្រីមូសុខហួរអ្នកតំណាងរាស្ត្រត្រីមណ្ឌលបាត់ដំបងរូបនេះនិយមន័យញុះញង់នាំឲ្យមានការបែកបាក់ជាតិការធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិមានចែងនៅក្នុងច្បាប់ថ្មីនិងធ្វើឲ្យតំណាងរាស្ត្រសង្គមស៊ីវិលជាប់ទោសកាន់តែធ្ងន់ធ្ងរនឹងឈានដល់ការរំលាយគណបកនយោបាយទៀតផងជំនាញព័ត៌មាននេះលោកអ្នកនាងបានស្ដ
ដែលរៀបចំការបោះឆ្នោតកោះចបបានស្នើឲ្យគណៈបកនយោបាយទាំងអស់ត្រៀមឯកសាររបស់ខ្លួនឲ្យបានគ្រប់គ្រាន់ដើម្បីចុះឈ្មោះបេក្ខជនប្រកួតប្រជែងនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាខែមិថុនាខាងមុខនេះកោះចបនឹងទទួលចុះឈ្មោះបញ្ជីបេក្ខជននៃគណៈបកនយោបាយចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមិនិនាឆ្នាំ2017ស៊ឹងភារៈជូនព័ត៌មាន
នៅថ្ងៃទី21ខែកុម្ភៈនេះលោកហងពុធានអ្នកនាំពាក្យកោជបបានសូមឲ្យគណៈបកនយោបាយទាំងអស់តាមដានព្រឹត្តិការណ៍លក្ខខណ្ឌនិងនីតិវិធីនៃការចោះឈ្មោះបញ្ជីគណៈបកនយោបាយនិងបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ឲ្យបានត្រឹមត្រូវហើយត្រៀមឯកសារឲ្យបានគ្រប់គ្រាន់ដើម្បីចោះឈ្មោះប្រគល់ប្រជែងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះលោកហងពុធាបញ្ជាក់ប្រាប់បញ្ជាបារាំងអន្តរជាតិថ
miên ác nạ mê khôn bà mát mùi mơ mùi bọn pram rồi chất sắp bì ác nạ. Lô bình thàn thà chung bù ca đạp bài kết chôn xâm rạp ca bọc nào chân rưu cọng vật xa khôn sẵn gắt. Cứ kênh nạp bạc nị mùi trai đạp phê đong bù cứ trao miên bài kết chôn bình sất nâng bài kết chôn bòm rong. Lô thà bà khôn mùi miên pram ác nạ nụ kênh nạp bạc nị dụ bài trai đạp bài kết chôn rộ bọc luôn tiàng bình sất nâng bài kết chôn bòm rong chung luôn đọp nè. ចំណែកគណៈបកនយោបាយធំធំទាំងពីរក៏បានត្រៀមបេក្ខជនសូមចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយរួចរាល់ហើយដែរពលគឺរឿងចាំតែថ្ងៃកំណត់មកដល់តែប៉ុណ្ណោះលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី21ខែកុម្ភៈនេះថាគណៈបកប្រឆាំងបានរៀបចំបេក្ខភាពមេឃុំទាំង 600 ក្នុងឃុំនោះមិនទាន់ចប់សອບគ្រប់នៅឡើយបាទតាមលោកអេងឆៃអៀងគណៈបកនឹងសូមចុះបញ្ជីបេក្ខជនសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី3ឬថ្ងៃទី4ខែមីនាទៅតាមពេលវេលាដែលគូចុះបោះបានកំណត់ លោកសុខអេសាននិងនាំពាក្យគណៈបកកណ្ដាលអំណាចវិញបានបញ្ជាក់ថាគណៈបកបានត្រៀមរួចរាល់អស់ហើយចំពោះបញ្ជីបេក្ខភាពក្រុមប្រឹក្សាឃុំសង្កាត់ហើយគណៈបកនឹងយកទៅដាក់នៅកោជបនៅថ្ងៃទី3ខែមីនាដល់ជាថ្ងៃទី1នៃការទទួលពាក្យសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយសូមជំរាបជូនថាកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នៅថ្ងៃទី4ខែមិថុនាខាងមុខនេះ បាទតាមលទ្ធផលផ្លូវការនៃការចោះឈ្មោះបោះឆ្នោតមានប្រជាពលរដ្ឋកម្ពុជាប្រមាណ7.83%អ្នកដែលមានសិទ្ធិនៅក្នុងការបោះឆ្នោត លោកអេងឆៃអៀងសមាជិកជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិដែលស្និទ្ធនឹងលោកសំរាំងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានសរសេរនៅក្នុង Facebook ផ្លូវការរបស់លោកថាលោកនឹងមិត្តរួមនយោបាយជាច្រើនរូបទៀតត្រូវបានលោកសំរាំងស៊ីអនុញ្ញាតឲ្យចូលជួបសួរសុខទុក្ខសម្ដែងកាន់នឹករលឹកនិងសំណេះសំណាលអំពីស្ថានភាពនយោបាយនៅកម្ពុជានិងអក្រៅប្រទេសដោយមានការលើកឡើងពីការដឹកនាំរបស់រដ្ឋាភិបាលស្អាតស្អំនៅក្នុងដំណើរទស្សនកិច្ចក្រុងរបស់គេជំនួបរបស់មន្ត្រីជាន់ខ្ពស់ពីភ្នំពេញ ដែលដឹកនាំដោយលោកអេងឆៃអៀងគឺជាលើកទី1ហើយបន្ទាប់ពីលោកសំរាំងស៊ីបានប្រកាសលាឈប់ពីប្រធានគណៈបកសង្គ្រោះជាតិកាលពីសប្តាហ៍មុន លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់ស្ត្រីខ្មែរឲ្យចូលរួមជាចលនានៅក្នុងការបង្ក្រាបគ្រឿងញៀនគ្រប់ប្រភេទនិងត្រូវប្រុងប្រយ័ត្នចំពោះសំណើសុំពពុះពីបរទេសដែលអាចបំរើផលប្រយោជន៍ប្តូរសេរីរាងដែលជាបញ្ហាគ្រោះថ្នាក់ធំបំផុតការអំពាវនាវនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងាររបស់ក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីប្រចាំឆ្នាំ2016និងលើកទិសដៅផែនការសកម្មភាពឆ្នាំ2017នៅ
ដែលបានចូលរួមទប់ស្កាត់និងបង្ក្រាបការជួញដូរនិងការកេងប្រវ័ញ្ចលើស្ត្រីគ្រប់រូបភាពនិងចូលរួមគាំទ្រលើកម្ពស់សិទ្ធិសេរីភាពនិងការចូលរួមរបស់ស្ត្រីឲ្យកាន់តែច្រើនឡើងផងដែរ បន្ទាប់ពីសេចក្តីសម្រេចរបស់ក្រសួងពាណិជ្ជកម្មឲ្យមានការផ្លាស់ប្តូរនិមិត្តសញ្ញារូបហង្សរបស់ធនាគារអេស៊ីលីដាកាលពីសប្តាហ៍មុនរហូតមកទល់នឹងពេលនេះការងារផ្លាស់ប្តូរនិមិត្តសញ្ញាពាណិជ្ជកម្មឬ logo សូមជម្រាបមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនយោបាយពីនៅក្នុងប្រទេសម៉ាឡេស៊ីសັບលោកគីមចុងណាមដែលជាបងប្អូនប្រុសម្ដាយទីទីរបស់លោកគីមចុងអ៊ុនកំពុងតែត្រូវបានរដ្ឋអំណាចម៉ាឡេស៊ីបន្តរក្សាទុកនៅកន្លែងតម្កល់សពនៅក្នុងមន្ទីរពេទ្យមួយស្ថិតនៅក្នុងទីក្រុងកូឡាឡាំពួរនាព្រឹកព្រលឹមស្រាងៗថ្ងៃអង្គារទី21កុម្ភៈនេះ រដ្ឋអំណាចម៉ាឡេស៊ីបានបញ្ជូនកម្លាំងប្រដាប់អាវុធមួយក្រុមចូលទៅក្នុងបរិវេណមន្ទីរពេទ្យដើម្បីការពារសពលោកគីមចុងណាមវត្តមានកម្លាំងប្រដាប់អាវុធម៉ាឡេស៊ីក៏ដែលសាប់តែមានព័ត៌មានលេចឮថាកូនប្រុសរបស់សពលោកគីមចុងណាមបានទៅម៉ាឡេស៊ីដើម្បីទាមទារយកសពឪពុករបស់ខ្លួនសូមស្ដាប់គុតគុនធារា
គឺនៅប្រលឹមស្រាងស្រាងព្រឹកថ្ងៃអង្គារនេះដែលគេឃើញមានក្បួនរថយន្តចំនួន4គ្រឿងបិទកញ្ចក់ខ្មៅបានបោះចូលក្នុងមន្ទីរពេទ្យដែលមានរដ្ឋាភិបាលទុកសពលោកគីមចុងណាមក្បួនរថយន្តទាំង4គ្រឿងត្រូវបានការពារយ៉ាងតឹងរ៉ឹងពីកម្លាំងពិសេសម៉ាឡេស៊ីប្រមាណជា30នាក់តែគេមិនអាចដឹងថាតើជាក្បួនរថយន្តដឹកនរណាទេអ្វីដែលគេដឹង ប្រពន្ធព័ត៌មានពីទីភ្នាក់ងារស៊ើបការសម្ងាត់ម៉ាឡេស៊ីនិងកាសែតក្នុងស្រុកមួយចំនួនបានដឹងថាលោកគីមហាន់សុលដែលជាកូនប្រុសរបស់សពលោកគីមចុងណាមបានចេញពីទឹកដីម៉ាកាវទៅដល់ទឹកដីម៉ាឡេស៊ីកាលពីយប់ថ្ងៃច័ន្ទទី20កុម្ភៈម្សិលមិញក្នុងគោលដៅទាមទារយកសពឪពុកខ្លួនតែពេលនេះនៅមិនទាន់មានព័ត៌មានណាមួយដែលអាចបញ្ជាក់ពីវត្តមានលោក គីមហាន់សុលនៅលើទឹកដីម៉ាឡេស៊ីទេសូមរំលឹកជូនឡើងវិញថាជិតដប់ថ្ងៃក្រោយឃាតកម្មសម្លាប់លោកគីមចុងណាមនៅប្រលានយន្តហោះក្នុងទីក្រុងគូឡាឡាំពួរក្នុងថ្ងៃទី13ខែមករាឆ្នាំ2016ទីក្រុងភ្យុងយ៉ាងបន្តទទួលសុំឲ្យទីក្រុងគូឡាឡាំពួរបញ្ជូនសពលោកគីមចុងណាមទៅឲ្យខ្លួននឹងបានជំទាស់នឹងការធ្វើកោសលវិច័យលើសពនោះតែម៉ាឡេស៊ីមិនព្រមនឹងបញ្ជាក់ជាថ្មីថាដរាបណាក្រុមគ្រួសារ សពលោកគីមចុងណាមមិនយកអាឌីអិនទៅផ្ទៀងផ្ទាត់ជាមួយអាឌីអិនរបស់សពទេនោះម៉ាឡេស៊ីមិនអនុញ្ញាតឲ្យយកសពលោកគីមចុងណាមចេញទេនៅថ្ងៃច័ន្ទម្សិលមិញលោកកាងជុល ឯកអគ្គរដ្ឋទូតកូរ៉េខាងជើងប្រចាំម៉ាឡេស៊ីបានយល់ឃើញថាការសុំយកអាឌីអិនពីក្រុមគ្រួសារសពលោកគីមចុងណាមជារឿងមិនទំនងនឹងថាស្ថានទូតមានសិទ្ធិយកសពជនជាតិខ្លួនដែលមានកាន់លិខិតឆ្លងដែនផ្លូវការទន្ទឹមគ្នានេះលោកកាងជុលបានចោទការស៊ើបអង្កេតរបស់ម៉ាឡេស៊ីថាមានលក្ខណៈនយោបាយតែលោករដ្ឋមន្ត្រីការទូតម៉ាឡេស៊ីបានឆ្លើយបកវិញថាការចោទប្រកាន់របស់មន្ត្រីការទូតកូរ៉េខាងជើងរូបនេះគ្មានមូលដ្ឋានច្បាស់ល
ដែលត្រូវបានលោកដូណាល់ត្រាំបង្ខំឲ្យលាលែងពីតំណែងបន្ទាប់ពីបានដឹងថារូបលោកម្នាក់នេះបានលាក់ការពិតស្ដីពីទំនាក់ទំនងរបស់ខ្លួនជាមួយនឹងរុស្ស៊ីសមាជិករដ្ឋាភិបាលថ្មីរបស់លោកដូណាល់ត្រាំនឹងបន្តក្រុមនៅឡើយទេតែបើគិតត្រឹមពេលនេះគឺមានមេបញ្ជាការទ័ពបួនរូបហើយដែលត្រូវបានលោកត្រាំតែងតាំងនៅក្នុងមុខតំណែងសំខាន់ៗបន្តិចទៀតយើងនឹងវិលមកលម្អិតជុំវិញព័ត៌មាននេះនៅក្នុងនាទីព្រឹត្តិការណ៍អន្ត
ពីប្រចាំអង្គការសហប្រជាជាតិលោកអែកអគ្គរដ្ឋទូតវីតាលីទូគីនដែលប៉ុន្មានឆ្នាំចុងក្រោយតែងតែការពារផ្ដាច់ជននយោបាយមូស្គូជាពិសេសនៅអ៊ុយក្រែននិងសេរីបានទទួលមរណភាពយ៉ាងតន់ហន់នៅក្នុងទីក្រុងញូវយ៉កនៅក្នុងជំនាញយុគកាលនៅសាលតែមួយថ្ងៃប៉ុណ្ណោះគាត់ត្រូវប្រារព្ធខួបកំណើតទី63របស់គាត់ត្បិតថ្ងៃកំណើតគាត់គឺនៅថ្ងៃទី21កុម្ភៈឆ្នាំ1950សូមស្ដាប់ការឆ្លើយរាយការណ៍ពីមូស្គូ ក្រសួងការបរទេសរុស្ស៊ីគូបញ្ជាក់ថាលោកវីតាលីឈូរគីនស្លាប់នៅនឹងកន្លែងធ្វើការរបស់គាត់ក្នុងព្រំប្រសាសន្តិសុខអង្គការសហប្រជាជាតិគឺនៅវេលាម៉ោង 9:30នាទីព្រឹកម៉ោងក្រុងញូវយ៉កត្រូវនឹងម៉ោង 17:30នាទីម៉ោងម៉ូស្គូថ្ងៃ20កុម្ភៈម្សិលមិញដែលគាត់ស្លាប់តែធ្លាក់ខ្លួនខ្សោយកម្លាំងមែនទែនហើយក៏ត្រូវបានដឹកទៅមន្ទីរពេទ្យនៅក្រុងនោះប៉ុន្តែអន្តរាគមន៍នៃក្រុមគ្រូពេទ្យ มันอาจช่วยสังเคราะห์ชีวิตกอดเราอีกมูลเหตุในมรณะเพียบคือมองไปปัญหาใบดงลูกประธานในตุ๊ดปลาดิมีปูตินขนมซาสมดังการรวมมรณะตุ๊กบ้านอ้อยสำหรับผู้ดอกตีกสอลอาชีพหนึ่งตีกสอลการทูตระบอบลูกวิตาลีชูร์กินลูกวิตาลีชูร์กินถือเจตมังอาจารย์ไตรระบอบรัสเซียประจำในองค์การสหประชาชาติตั้งปีใครไม่ทราบชั่งปีปอมประมวยหมอกบ้านในท่าปีชั่งเพราะปีลูกเซอร์เกย์ลาฟรอกบ้านจะเช่นปีตำแหน่งนี้ មកធ្វើជារដ្ឋមន្ត្រីការបរទេសរុស្ស៊ីមុនពេលនេះលោកវីតាលីឈូតគីនធ្លាប់ធ្វើជាអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅកាណាដានិងបែលហ្សិកនិងជាប្រេសិតវិសាមញ្ញរបស់រុស្ស៊ីនាកិច្ចចរចាអំពីអតីតយូហ្គោស្លាវីឆ្នាំ1960កៅស៊ូននៅអង្គការសហប្រជាជាតិមានប្រកាសនីតិស្មឹងស្មាតគូរបដវិញ្ញាណខាន់គាត់ព្រមទាំងបើកចំហក្រាំងសម្រាប់ទទួលការចុះសំណេររួមមរណទុកពីថ្ងៃ21កុម្ភៈនេះរហូតដល់ថ្ងៃ23កុម្ភៈ
តាមសម្ដីលោកអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូហ្គូទេរេសវត្តមានលោកវីតាលីឈូតគីនតែងបំពេញកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៅដោយកម្លាំងដោយគាត់ជាអ្នកការទូតមានឧបនិស្ស័យឥតប្រៀបទៅបានជាវាគ្មានខ្លាំងពូកែជាអិសរាជនដកជាប់ដោយទីកសលច្រើនឥតគណនីតាមមតិតំណាងអចិន្ត្រៃយ៍ប្រទេសបារាំងនៅអង្គការសហប្រជាជាតិ លោកវីតាលីឈូតគីនជាតំណាងរបស់វិស័យវិសាលរបស់រុស្ស៊ីប្រចាំនៅអង្គការសហប្រជាជាតិដែលជាមួយរូបពតទោះបីជួនកាលមានការខ្វែងគំនិតគ្នាក្តីក៏ងាយធ្វើការរួមជាមួយគ្នាក្នុងស្វាដីគ្រប់គ្នាទៅវិញទៅមកប្រកបដោយមិត្តភាពផ្ទាល់ខ្លួនចំណែកតំណាងអចិន្ត្រៃយ៍ប្រទេសអង់គ្លេសនៅអង្គការសហប្រជាជាតិថ្លែងថាលោកវីតាលីឈូតគីនជាអ្នកនៃវិស័យការទូតតែម្ដង យើងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីនៅឆ្នាំ2016នេះទីក្រុងទេសចរដល់ល្បីល្បាញនៅអឺរ៉ុបបានតាក់ទាញភ្ញៀវទេសចរបរទេសទៅជាងធម្មតាដល់ជាង1លានអ្នកកន្លះការធ្លាក់ចុះនេះបណ្ដាលមកពីទេសចរជនជាតិចិនជប៉ុននិងពលរដ្ឋអឺរ៉ុបរុញរានៅក្នុងជាតិខ្លាំងមិនចង់មកទស្សនាទីក្រុងប៉ារីដោយខ្លាចរអាភិវរកម្មអ៊ីងសុកមែងជួនព័ត៌មានពីស្ដា តលយកាប្រចាំឆ្នាំ2016បានបង្ហាញថាចំនួនភ្ញៀវទេសចរចូលមកទស្សនាក្រុងប៉ារីបានធ្លាក់ចុះអស់4.8%ហើយបើរាប់អំពីភ្ញៀវបរទេសការធ្លាក់ចុះមានកម្រិតដល់ទៅ8.8%ពលគឺប៉ារីបានបាត់បង់ភ្ញៀវអស់ជាង1លាននាក់កន្លះនេះបើតាមរបាយការណ៍របស់គណៈកម្មាធិការទេសចរតំបន់ក៏ប៉ុន្តែរដ្ឋាភិបាលបារាំងមិនទាន់បានផ្ដល់លេខតួផ្លូវការទូទាំងប្រទេសទេទេសចរបារាំង មកលេងទីក្រុងប៉ារីថយចុះតិចតួចទេតែគឺទេសចរចិនដែលជាប់ចំណាត់ថ្នាក់លេខ3បើគិតពីចំនួនមនុស្សមកទីក្រុងប៉ារីបានថយចុះអស់21.5%ជប៉ុនថយអស់41.2%សូម្បីតែទេសចររ៉ុបក្នុងទ្វីបតែមួយនិងជាប់ព្រំប្រទល់ជាមួយបារាំងក៏រួញរាមិនសូវនាំគ្នាមកទស្សនាក្រុងប៉ារីដែរទេសចរអ៊ីតាលីថយចុះអស់20%អង់គ្លេស 8%និង9.9%ស្ប៉ាញហើយដក27.6%សម្រាប់ទេសចររុស្ស៊ីអាមេរិក ទេសចរលំដាប់លេខ1ខាងបរិមាណនៅតែបន្តមកទស្សនាក្រុងប៉ារីច្រើនជាងគេដដែលដោយមានការថយចុះត្រឹមតែ 4.9%ប៉ុណ្ណោះក្នុងរយៈពេលមួយឆ្នាំកន្លងទៅនេះ ចំនួនទេសចរធ្លាក់ចុះចំនួនក៏ថយបើតាមរបាយការណ៍ដដែលប៉ារីបានបាត់បង់ប្រាក់ចំណូលអស់ប្រមាណជា 1,300 លានអឺរ៉ូក៏ប៉ុន្តែជាសំណាងល្អការថមថយនេះមានកម្រិតទាបជាងការគ្រោងទុក ពីព្រោះសកម្មភាពទេសចរបានរឹបឡើងវិញខ្លាំងតាំងពីខែវិច្ឆិកាឆ្នាំ2016មកហើយចំនួនទេសចរការងារក៏បានកើនឡើងគួរឲ្យកត់សម្គាល់គឺកើនឡើងលើសពីឆ្នាំ2016-2017ដែលល្បីថាមានទេសចរអាជីពច្រើនបំផុតទៅទៀតភាពប្រសើរឡើងផ្នែកទេសចរក៏នៅតែបន្តមានសម្រាប់ខែមករាឆ្នាំ2017 បាទតាមប្រសាសន៍របស់លោករដ្ឋមន្ត្រីការបរទេសបារាំងដែលបានប្រឡូយទួលលេខប៉ាន់ស្មានផ្លូវការដំបូងថាបារាំងនៅតែរក្សាកិត្តិនាមជាទិសដៅទេសចរលំដាប់ទី1ពិភពលោកដដែលនៅឆ្នាំ2016ដោយទទួលភ្ញៀវទេសចរបរទេសបានដល់ទៅប្រមាណ 82លានអ្នកកន្លះទៅ83លានអ្នកពលគឺទៀបជាងឆ្នាំ2015ប្រហែលតែ 2.3 ទៅ 2.9%ប៉ុណ្ណោះ ភ្ញៀវប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះគឺលោកស្រីមូសុខួរអ្នកតំណាងរាស្ត្រត្រីមណ្ឌលបាត់ដំបងរូបនេះយល់ថាច្បាប់វិសាស្ត្រកម្មស្ដីពីគណៈបកនយោបាយដែលទៅតែអនុម័តដោយរដ្ឋសភាកាលពីថ្ងៃច័ន្ទនឹងធ្វើឲ្យប៉ះពាល់ដល់ជីវិតលទ្ធិប្រជាធិបតេយ្យកម្ពុជាពីព្រោះស្ថាប័នរដ្ឋដែលគ្រប់គ្រងដោយបកកាន់អំណាចជាអ្នកកំណត់ដាក់ទោសបុគ្គលឬរំលាយគណៈបកនយោបាយលោកស្រីមូសុខួរជឿជាក់ថាច្បាប់
ដែលបានបញ្ជាក់ថាលោកសំរេចជោគវាសនាបៈមិនមែនច្បាប់របស់បកកាន់អំណាចនោះទេតែនេះសូមស្ដាប់បទសម្ភាសន៍រវាងស្រីសុភ័ក្រនិងលោកស្រីមូសុខួរ ជំរាបសួរលោកជំទាវមូសុខូបាទចាជំរាបសួរចាបាទខ្ញុំសូមអរគុណលោកជំទាវដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយសំឡេងរបស់វិទ្យុបារាំងអន្តរជាតិ FE ដើម្បីផ្ដល់បទសម្ភាសន៍ក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះលោកជំទាវមូសុខូកាលពីថ្ងៃច័ន្ទម្សិលមិញរដ្ឋសភាជាតិកម្ពុជាបានអនុម័តទាំងស្រុងហើយសេចក្តីស្នើច្បាប់វិសោធនកម្មស្ដីពីគណៈបកនយោបាយដល់សំឡេងអ្នកតំណាងរាស្ត្របកប្រជាជនកម្ពុជ
បាទបន្ទាប់ពីការលៀនលែងពីតំណែងប្រធានរបស់អាដាមសមរង្ស៊ីហើយគណៈបក្សសង្គ្រោះជាតិនឹងរក្សាទុកកៅអីនេះទំនេររហូតដល់ខែមេសាឆ្នាំ 2018 រហូតដល់ពេលនោះដែលមានសម័យដើម្បីបោះឆ្នោតជ្រើសរើសប្រធានទៅក្នុងសមាជិកអចិន្ត្រៃយ៍នៃរដ្ឋសភាជាតិយើងបានចូលរួមហើយយើងបានបញ្ចេញមតិយើងបានបដិសេធនៅកង្វល់របស់យើងហើយស្នើសូមកុំឲ្យមានវិសោធនកម្មនេះអ្វីដែលនឹងប៉ះពាល់ធ្ងន់គឺទៅដល់ជីវិតនៃលទ្ធិប្រជាធិប
ហើយនៅពេលដែលគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សរួមគ្នាធ្វើជាគណៈបកសង្គ្រោះជាតិយើងមានការគោរពទៅហើយយើងស្គាល់បុគ្គលទាំងពីរជាអ្នកដឹកនាំទៅហើយហើយយើងបានធ្វើការងារជាមួយគ្នាសហការគ្នាជាសម្លេងតែមួយឆន្ទៈតែមួយរហូតឈានទៅដល់ការបោះឆ្នោតពីពាន់13មានការអ្នកសន្លឹកឆ្នោតស្ទើរតែគ្រប់ទីកន្លែងជាពិសេសនៅខេត្តធំៗរាជធានីភ្នំពេញ ហើយទោះបីជានៅជនបទក៏ដោយក៏យើងបានសំលឹកឆ្នោតជាសង្គ្រោះជាតិទៅហើយដូច្នេះយើងបង្ហាញឲ្យឃើញថាការដឹកនាំនៃគណៈបកសង្គ្រោះជាតិនេះជាការដឹកនាំសមូហភាពអ្នកណាក៏ជាគណៈបកជាសង្គ្រោះជាតិដែរទាំងចឹងសំលេងអ្នកដឹកនាំនៅមូលដ្ឋានសំខាន់នឹងហើយដែលជាកັບផ្សារភ្ជាប់ឲ្យឃើញថាសំរងស៊ីមិនមែនមានតែមួយទេហើយសង្គ្រោះជាតិមិនមែនមានតែសំរងស៊ីឬឯកឧត្តមកុំសុខាទេសង្គ្រោះជាតិគឺជាតិទាំងមូលនៅក្នុ
ជាប្រធានថ្មីណាមកពីគណៈបក្សសង្គ្រោះជាតិយើងជាថ្នាក់ដឹកនាំហើយការដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិយើងអោយឃើញច្បាស់ថាមិនមែនដឹកនាំដោយបុគ្គលម្នាក់បុគ្គលនឹងប្រកាសតែខ្លួនឯងនៅក្នុងបក្សឬក្របបក្សគឺអត់ជាតិខាងយើងមានចំហតែមួយដូចគ្នាសង្គ្រោះជាតិសម្រាប់លោកជំទាវដែលជាតំណាងរាស្ត្រក៏ដោយជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ខេត្តក្រុងក៏ដោយទោះបីជាសកម្មជនធម្មតាក៏ដោយទោះបីជាពលរដ្ឋដែល
ក្នុងសមាជនិករដ្ឋផលរបស់ឆ្នាំនេះមានន័យថាសកម្មជនរបស់គណៈបកតុយជាអ្នកដែលចូលរួមសមាជនិកមិនទុកចិត្តការដឹកនាំរបស់ឯកឧត្តមគឹមសុខារីយ៉ាងណាបាទខ្ញុំហាត់មានបារម្ភអីមួយវិនាទីនេះក្នុងសំណួររបស់លោកអត់តើថាហើយឧត្តមគតិវីរភាពរបស់លោកប្រធានស្ដីទីក្រុមសុខាបង្ហាញជូនសាធារណជនមិនថាឡើយសកម្មជនឬមួយក៏ម្ចាស់ឆ្នោតដែលនៅក្នុងគណៈបកសង្គ្រោះជាតិទាំង ជាទាំងសកលលោកក៏គេស្គាល់វីរភាពរបស់លោកប្រធានស្ដីទីក្រុមសុខាទៅហើយដូចនេះយើងអត់មានព្រួយបារម្ភមួយវិនាទីថាដាក់ដឹកនាំគណៈបកសង្គ្រោះជាតិទៅមុខទៀតជាអ្នកណាទេចា៎ហើយជាមួយគ្នានេះដែរក៏មានមួយវិនាទីណាដែលយើងបំភ្លេចចោលនៅឧត្តមគតិនិស័យជាអ្នកស្នេហាជាតិហើយនឹងវីរភាពរបស់លោកប្រធានសមាសីដែលជានិមិត្តរូបនៃសិលធម៌និមិត្តរូបនៃសច្ចធម៌និមិត្តរូបនៃ ទៅសាអបិលខ្ញុំសូមអរគុណលោកជំទាវម្ដងទៀតដែលបានផ្ដល់បទសម្ភាសន៍ជាមួយនឹងវិទ្យុបារាំងអន្តរជាតិ FE ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាលោកជំទាវមូសុភួរជាអ្នកតំណាងរាគណៈបកសង្គ្រោះជាតិមណ្ឌលខេត្តបាត់ដំបងសូមអរគុណសូមជម្រាបលាលោកជំទាវបាទអរគុណចាសូមជម្រាបលា កាវិធីនេះសហការឧបត្ថម្ភដោយអសតគីណាលគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលសុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នក ស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកពី សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានពីការតែងតាំងប្រធានក្រុមប្រឹក្សាសន្តិសុខជាតិរបស់អាមេរិកដែលលោកដូណាល់ត្រាំទៅបានប្រកាសឲ្យដឹងមកពីសេចូលខ្លួនមកលំអិតជុំវិញព័ត៌មាននេះជំរាបសួរពីសេ
ដែលបានចុះចេញពីតំណែងមកលោកដូណាល់ត្រាំទៅតបានប្រកាសពីការតែងតាំងមនុស្សថ្មីម្នាក់ទៀតមកធ្វើជាប្រធានក្រុមប្រឹក្សាសន្តិសុខជាតិគឺលោកមេប៊ីនជាការហឺបឺតហាមមិនម៉ាកម៉ាស្ទ័របាទសព្វជាការពិតលោក Michael Flynn ត្រូវបានលោកដូណាល់ត្រាំបង្ខំឲ្យចុះចេញពីដំណែងក្រោយបែកធ្លាយរឿងអាស្រ័យដែលទាក់ទងទៅនឹងជំនួបដោយសម្ងាត់របស់លោកម្នាក់នេះជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅសហរដ្ឋអាមេរិករឿងនេះបានធ្វើឲ្យរំជួលរដ្ឋាភិបាលថ្មីរបស់លោកដូណាល់ត្រាំព្រោះថានាយករងប្រឹក្សាសន្តិសុខជាតិមួយទាំងមូលទើបតែតែងតាំងមិនទាន់បានចូលធ្វើការស្របបួរផងក៏ស្រាប់តែត្រូវចុះចេញពីដំណែងវិញអ្វីដែលសំខាន់គឺលោក Michael Flynn ដែលជាអតីតមេតបម្នាក់ដែរនោះគឺជាមនុស្សស្នស្នាលដែលលោកដូណាល់ត្រាំពិបាកចិត្តមិនស្ទើរទេដែលត្រូវដកមនុស្សដែលខ្លួនពេញចិត្តបែបនេះមុននឹងសម្រេចតែងតាំងលោកមេបញ្ជាការ McMaster ចាតើក្រុមប្រឹក្សាសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកនេះមានតួនាទីអ្វីខ្លះទៅ
ជាពិសេសមួយខែក្រោយពីការជួលកាន់តំណែងពេញលេញរបស់លោកដូណាល់ត្រាំមកយើងសង្កេតឃើញថាសមាជិករដ្ឋាភិបាលពូគឺតឲ្យប្រធានាធិបតីតែម្ដងដើម្បីចាត់ចែងទៅធ្វើយ៉ាងណាក្នុងវិស័យគោលនយោបាយការបរទេសតាមទស្សនវិជ្ជាក្រុមប្រឹក្សានេះត្រូវតែជាមនុស្សជំនិតនិងជាទីទុកចិត្តរបស់ប្រធានាធិបតីហើយដែលអាចផ្ដល់នូវការវិភាគបែបអព្យាក្រឹតស្ដីពីគោលនយោបាយការបរទេសជាទូទៅក្នុងកិច្ចការបន្ទាន់ឬក៏កិច្ចការការបរទេសសំខាន់ៗប
ក្នុងចំណោមនោះគឺមាន 3នាក់ដែលជាមេបញ្ជាការកំពុងបំពេញបេសកកម្មនៅឡើយដូច្នេះវាស្ដីឲ្យឃើញកាន់តែច្បាស់ទៅពីទំនោរក្អេងក្អាងប្រើកម្លាំងនិងចំណងចំណូលចិត្តផ្នែកគ្រប់គ្រងរបស់លោកដូណាល់ត្រាំបញ្ហានេះហើយដែលជំរុញឲ្យមាននោះកាន់តែច្រើនដែលមិនពេញចិត្តនឹងការដឹកនាំរបស់លោកដូណាល់ត្រាំលោកច្រាំមិនមែនតែខ្វះបទពិសោធន៍ខ្លួនឯងក្នុងការធ្វើនយោបាយដឹកនាំប្រទេសទេតែថែមទាំងដាក់មនុស្សឲ្យធ្វើការភាគ
ដែលបានធ្វើឲ្យបែកបាក់សាមគ្គីភាពរបស់សហរដ្ឋអាមេរិកសប្ពាន់អគុណពិសេសសម្រាប់បទអន្តរកម្មនៅថ្ងៃនេះ បទយុគកក្រុមសមាគមសិល្បករកុកធ្លោកនឹងរៀបចំសម្ដែងល្ខោនស្បែកធំខ្នាតយក្សរឿងរាមកេរ្តិ៍ជូនសាធារណជនទស្សនាដោយសេរីនៅយប់ថ្ងៃពុធទី22កុម្ភៈនៅក្នុងបរិវេណបណ្ណាល័យជាតិការបញ្ចាំងទស្សនាគឺធ្វើឡើងចាប់ពីម៉ោង7យប់ដល់ម៉ោង8យប់ ដើម្បីសម្ដែងរឿងរាមកេរ្តិ៍ដោយប្រើប្រាស់ទម្រង់ល្ខោនស្បែកធំនេះក្រុមអ្នកដឹកនាំរឿងបានចំណាយពេលវេលាសរសេរអស់3ឆ្នាំនិងប្រើប្រាស់ថេរវិលីវឹកវើនជាមួយឆ្នាំហើយចំណាយថវិកាប្រមាណ10ម៉ឺនដុល្លារអាមេរិកដែលជាជំនួយពីសប្បុរសជនបរទេសនិងតារាហូលីវូដល្បីល្បាញអេនជេលីណាជូលីផងដែរប្រធានសមាគមសិល្បករកុកធ្លោកសង្ឃឹមថាពលរដ្ឋខ្មែរជាពិសេសអ្នកទីក្រុងគ្រប់លំដាប់ថ្នាក់នឹងចូលរួមទស្សនាដើម្បីលើក
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងនិងមិនសូវឲ្យតម្លៃនោះសន្និសីទនៃយុគព័ត៌មានរបស់វិទ្យុបារាំងបានចុះទៅធ្វើបទយកកាត់ដោយផ្ទាល់នៅនឹងកន្លែងវឹកហាត់របស់ក្រុមសិល្បករគោកធ្លោកសូមអញ្ជើញស្ដាប់ដូចតទៅ No, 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 no.
ngam pelia cai bengkana hangoi numan pronya pra tutwai prang ropadai lumal នេះគឺជាជុតមួយនៅក្នុងរឿងរាមកេរ្តិ៍ត្រង់វគ្គព្រះរាមបញ្ជីឲ្យសេនាសង់ស្ពានឆ្លងកាត់មហាសាគរទៅក្រុងលង្កាដើម្បីរំដោះនាងសីតាសិល្បករនីមួយៗដែលមានគ្នាប្រមាណ30នាក់នៅក្នុងសមាគមសិល្បករគោកធ្លកបានប្រឹងប្រែងសម្ភារហាត់យ៉ាងយកចិត្តទុកដាក់ដើម្បីសម្ដែងរឿងរាមកេរ្តិ៍នៅថ្ងៃទី22ខែមកនេះគូជាមកគោគូពីតែខ្វាញ់រិទ្ធិសុព្រះបង្គំក្រាបទូលអើអើល្អហើយល្អហើយបាទហនុមានឥឡូវនេះយើងត្រូវសង់ស្ពានទៅលង្កាកំចាត់អាសូរាយកមហេសីអញមួញឲ្យបានចេញពីជុតមួយចូលដល់ជុតមួយចេញពីតួអង្គមួយទៅតួអង្គមួយដែលមានទាំងតួព្រះរាមរួមទាំងតួក្រុងរាមនិងពលសេនាយៈរបស់ខ្លួនជាដើម លោកភឿនកំភៈប្រធានសមាគមសិល្បករគោកធ្លកបានលើកឡើងពីគោលបំណងនៃការសម្ដែងល្ខោនស្បែកធំខ្នាតយក្សដែលមានប្រវែងប្រមាណជាង14ម៉ែត្រនេះនៅថ្ងៃទី22កុម្ភៈខាងមុខគោលបំណងទីមួយគឺថាចង់លើកស្ទួយល្ខោនស្រមោលស្បែកធំនឹងឲ្យបានគេស្គាល់ច្រើនផ្សព្វផ្សាយឲ្យបានច្រើនហើយទី2ដោយសាររឿងរាមកេរ្តិ៍នឹងវាមាននៅក្នុងកម្មវិធីសិក្សាយើងនៅវិទ្យាល័យក៏មាននៅមហាវិទ្យាល័យក៏មានអ្នកដែលចាក់ ศึกษาที่ยมเรานึกเกี่ยวกับศึกษาในมหาวิทยาลัยให้ខ្ញុំឃើញថារឿងរៀងពេលនឹងជាការស្នាដៃឯកមួយនៃអាស៊ីมันមិនមែនតែត្រឹមប្រទេសកម្ពុជាទេទ្វីបអាស៊ីទាំងមូលតែម្ដងកាលណាគេអ្នកសាស្ត្រផ្នែកអសរសាស្ត្របើអស្ចារ្យរឿងពេលនឹងចប់ហើយជាស្នាដៃដ៏ចម្បងជាស្នាដៃគ្រឹះនៃអសរសិល្ប៍អាស៊ីតែម្ដងហើយរឿងនេះវាពោពេញទៅដោយពុទ្ធិពោពេញទៅដោយសិលធម៌គុណធម៌ គេអប់រំយើងឲ្យស្គាល់គុណធម៌ស្គាល់បុណ្យស្គាល់បាបស្គាល់សិលធម៌ក្នុងសង្គមឲ្យមនុស្សនឹងកាលណាយើងធ្វើស្អីមួយឲ្យគិតពិចារណាបានវែងឆ្ងាយហើយបើថាយើងពិចារណាបានវែងឆ្ងាយទេកាលណាយើងបាត់គុណធម៌សិលធម៌ហ្នឹងគឺលទ្ធផលដែលរងចាំយើងហ្នឹងយើងឃើញនៅក្នុងរឿងវាអញ្ចឹងជារឿងមួយដែលអប់រំមនុស្សឲ្យល្អបន្ថែមពីនេះការសម្ដែងល្ខោនស្បែកធំគឺក៏ជាការជួយបន្តលើកទឹកចិត្តដល់សិល្បករ ខ្មែរដែលពុំសូវទទួលបានការចាប់អារម្មណ៍ជាទូទៅពីសំណាក់សង្គមកម្ពុជាពេលបច្ចុប្បន្ននេះនោះទេលើកទឹកចិត្តគាត់ឲ្យគាត់ធ្វើបន្តទៀតទៅបើសិនជាសិល្បករមួយមួយនាំគ្នាទៅរត់ទៅដល់អស់ទៅយើងលែងមានសិល្បៈអីទៀតហើយទម្រង់បុរាណហ្នឹងណាអញ្ចឹងហើយបានយើងថាយើងតែអ្នកដែលមានលទ្ធភាពអញ្ចឹងដូចខ្ញុំអីចឹងខ្ញុំអាចមានលទ្ធភាពជួយបានខ្ញុំជួយតាមលទ្ធភាពខ្ញុំអញ្ចឹងទៅដូចខ្ញុំដាក់ផ្ទះហ
ហើយ karena yang asal yang kangi naik cong cam tiada YouTube play cai kuat tu auto cah cah kuat slap auto ni ada nak cah tengko tu tu exchange tiad yang dia admin saya nak sesal tak bata memory bata main board tengko bata jauh. ថ្ងៃទី 22 ស្អែកនេះសមាគមនឹងលើកយកឈុតឆាកតែមួយតែប៉ុណ្ណោះដែលមានទេរៈពេលវេលាប្រមាណ1ម៉ោងដើម្បីសម្ដែងជូនសាធារណមតិដែលឥតគិតថ្លៃ. ពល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 ព
ព្រះអង្គវិញសូមតែព្រះអង្គមេត្តាកុំដឹកជលសាប្រឡាយជីវិតមច្ឆាអីព្រះនរោត្តមដី
ខ្ញុំម្ចាស់សូមអរព្រះគុណណាស់ក្រាបទូល ការងារនេះបើអ្នកមិននៅក្នុងវិស័យហ្នឹងផ្ទៃមិនយល់ទេសម្លាងរឿងរាមកេរ្តិ៍នេះពីដើមដល់ចប់បាននេះយើងចំណាយលុយអស់ជាង10,000 ដុល្លារជាង10,000 ដុល្លារហ្នឹងខ្ញុំអត់ទាន់និយាយអំពីផ្ទះដែលខ្ញុំដាក់ឲ្យនៅហាត់អត់យកលុយណាតែភ្លើងឲ្យអត់ទៅមកសេរីហើយនឹង มันตอนที่อัมพีสบายมาจํานวนได้ยิงถือบ้านภิมลมาให้จัดสบายได้สบายเกือบ 300 สบายแล้วนั่นขณะยิงถือถ้ายิงจะคืนถ้าเป็นมีควักนั้นถือยอดประทายดําไว้ឲ្យเรื่องนั้นเป็นหับกุมเอาละห้องละห้องเพิ่นเนี่ยมืออาจอดยุลจังยิงประทายโทษการแก้อันนี้มันอาจตรงมา 100 ដុល្លារយើងធ្វើព្យាយាមធ្វើយ៉ាងម៉េចកុំឲ្យអស់លុយច្រើនស្បូកសរុបទាំងធ្វើស្បែកផងទាំងហាត់ផងអស់ជាង10,000 ដុល្លារនៃស្បែកជាង300 ស្លឹកអីហ្នឹងគឺមានទាំងទូចទាំងធំបើយើងរាប់ទៅស្បែកធំធំមកទាំងធំធំហ្នឹងគឺមានប្រហែលខ្ទង់ ការកូនណាដោះដាលទៅដោះដាលទៅទេយើងកុំឲ្យវារិចរិលទៅវិញទៅបានហើយអ្វីដែលមាននឹងយើងរក្សាវាឲ្យគង់ទៅ
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FE នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7ព្រឹកស្អែកសូមអរគុណរ៉ូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទ